Silver Cambodia ឯកទេសជាបាសុភាពសុភមនុដល់មភាពចាគឺយោងទៅតាមចាអនុក្នុងពេញគឺអធិការរងខណ្ឌរិស័យកៅមនៈត្រូវបានឧត្តមសេនីយ៍ឯកចាសសថេតអគ្គស្នងការនគរបាលជាតិចានឹងជាស្នងការនគរបាលរាជធានីភ្នំពេញសម្រាប់ដាក់ពីនៃចាខាងកងកម្លាំងនិងព្រះអង្គការងារបណ្ដោះអាសន្នពាក់ព័ន្ធករណីគម្រាមសម្លាប់ចានីផ្នែកចរាចរណ៍ខណ្ឌរិស័យកៅលោកចាលីរ៉ូសាន់ ចាកការសម្រេចដាក់ពីនៃកងកម្លាំងនិងព្រះអង្គការងារបណ្ដោះអាសន្ននេះគឺក្រោយពេលដែលលោកចាចាន់ពៅអធិការរងខណ្ឌរិស័យកែវបានផ្ញើសារគម្រាមចាសម្លាប់នីផ្នែកចរាចរណ៍ខណ្ឌដោយគ្រាន់តែអន្តរាគមន៍ឲ្យដោះលែងចាអ្នកស្រវឹងម្នាក់មិនបានចាប្រពន្ធព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុនៅយប់ថ្ងៃទី2ខែកញ្ញាកងកម្លាំងអធិការដ្ឋាននគរបាលខណ្ឌរិស័យកែវបានដាក់គោលដៅត្រួតពិនិត្យ អាវុធជាតិផ្ទុះនិងជាតិស្រវឹងនៅតាមបណ្ដោយផ្លូវជាតិលេខ5មុខវិទ្យាល័យរិស័យកែវស្ថិតនៅក្នុងភូមិសាមគ្គីសង្កាត់រិស័យកែវខណ្ឌរិស័យកែវដែលមានលោកស្នងការរងនិងលោកអធិការរងចាត់ទទួលផ្នែកចរាចរណ៍ជាអ្នកដឹកនាំបញ្ហាចាប់បន្ទាប់ពីអនុវត្តបានប្រហែលកន្លះម៉ោងកម្លាំងសមត្ថកិច្ចខណ្ឌរិស័យកែវបានវិនិច្ឆ័យឃើញនិងមានជាតិស្រវឹងលើកកម្រិតចំនួន3នាក់ដែលជាអ្នកចាក់បើក ម៉ូតូក្នុងនោះមានម្នាក់ចាមិនបានសហការផ្លុំទេបន្ទាប់មកកម្លាំងសមត្ថកិច្ចក៏បានធ្វើការបញ្ជូនទៅស្នងការដើម្បីចាត់ការតាមផ្លូវច្បាប់ចាមកតបពីបញ្ជូនទៅបានមួយសន្ទុះស្រាប់តែលោកចាចាន់ពៅអធិការរងខណ្ឌចាស់រិស័យកែវបានទូរស័ព្ទមកលោកនីផ្នែកដោយបញ្ជាក់ដោះលែងមនុស្សម្នាក់ចាដែលមានជាតិស្រវឹងលើសកម្រិតក៏ប៉ុន្តែលោកនីផ្នែកបានប្រាប់ទៅវិញថាគាត់គ្មានសិទ្ធិដោះលែងទេ គាត់គ្រាន់តែជានាយផ្នែកហើយក៏ឲ្យលោកអធិការរងរូបនោះទូរស័ព្ទទៅលោកអធិការរងទទួលផ្នែកចរាចរណ៍ដែលកំពុងដឹកនាំចាទៅស្រាប់តែលោកអធិការរងរូបនោះបានបិទទូរស័ព្ទខឹងយ៉ាងខ្លាំងមួយសន្ទុះក្រោយមកក៏ស្រាប់តែឃើញបុរសម្នាក់ដែលមានជាតិស្រវឹងលើសចាក្នុងចំណោមបីនាក់កងកម្លាំងសមត្ថកិច្ចបញ្ជូនទៅស្នងការនោះត្រឡប់មកវិញយ៉ាងរំភើយ ចាក្រោយមកទៀតចាលោកអធិការរងរូបនេះបានផ្ញើសារសំឡេងគម្រាមសម្រាប់ជាច្រើនចាមកឲ្យលោកផ្នែកនេះក៏ធ្វើឲ្យលោកផ្នែកនេះក៏មានការភ័យយ៉ាងខ្លាំងព្រោះអីធ្លាប់ដឹងថាកន្លងមកលោកអធិការរងរូបនេះចាក៏ធ្លាប់បាញ់គម្រាមចាគឺថាគម្រាមសម្រាប់នេះគឺច្រើនចាប់តែមិនដឹងថាយ៉ាងណានោះក៏គ្មាននរណាហ៊ានធ្វើអ្វីលោកដែរចាបាទហ្នឹងហើយជាវិញរឿងនេះគឺថាប្រអល់ពេញសង្គម Facebook ហើយដល់ឯកឧត្តមសេនីយ៍សតេតបាទដែលជាអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការរាជធានីភ្នំពេញលោកបានចាត់វិធានការបែបរដ្ឋបាលរួចរាល់ហើយអញ្ចឹងគឺក្នុងករណីទំនាស់នេះត្រូវបានសម្របសម្រួលគ្នាបាទរវាងភាគីទាំងពីរហើយនៅអធិការដ្ឋាននគរបាលខណ្ឌរិស័យកែវនោះដែលបានធ្វើការសម្របសម្រួលគ្នាហ្នឹង ហើយដោយមានការទទួលពីបទបញ្ជាបាទពីឯកឧត្តមសេនីយ៍ឯកសតេតបាទគឺថាណែនាំឲ្យក្រុមប្រឹក្សាវិន័យនៃអគ្គស្នងការនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនោះគឺថាធ្វើការកោះហៅភាគីជម្លោះហ្នឹងមកជួបទាស់ទល់គ្នាបាទដើម្បីបញ្យល់បកស្រាយថាតើរឿងករណីនេះវាមិនម៉េចវាកើតឡើងដោយរបៀបម៉េចបាទអញ្ចឹងនៅក្នុងនោះលោកច័ន្ទពៅដែលជាអធិការរង ខណ្ឌសេកែវទទួលបន្ទុកផ្នែកសេនាធិការគាត់សារភាពបាទគាត់ថាគាត់ពិតជាខុសហើយដែលបានផ្ញើសារសម្លេងទៅគម្រាមលោកនាយផ្នែកចរាចរណ៍ខណ្ឌសេកែវពិតប្រាកដមែនដោយសារតែគាត់ខឹងខ្លាំងពេកបាទគាត់ខឹងខ្លាំងពេកខឹងខ្លាំងពេកដោយសារអីសូមឲ្យដោះលែងគ្នាគាត់ម្នាក់នោះដែលគាត់ស្គាល់ដែលជាមិត្តភក្តិឬក៏បងប្អូនយ៉ាងម៉េចទេបាទឲ្យសូមឲ្យដោះលែងដោយសារអីគាត់មានជាតិស្រវឹងនៅពេលដែលសមត្ថកិច្ចយើងវាស់កម្រិត
chứ mà tha pê đại sống từ sống lúc từ sống lúc Rosa nè Li Rosa sống tôi bà từ sống lúc Li Rosa đây chỉ niệm này trả cho khăn và ta lúc thả lúc à sầm lại bàn tê vì pro nơi nơi pê miền ông miền vật miền thả đặng nôm và miền tổ hộ đó snong ca rong từ tùm tục trả cho ấy phải không ba này xem xem tiết đại cho tới ăn vật chỉ mỗi kia nâng chẳng lúc có ban prap từ lúc chăn pơ với tha xong ao tầm nhẹ tầm nông luôn ấy tới đi tới từ lúc này dụ này tới ba nâng ai bộ phục quật miền sơn ấy sầm rách tha tới ao chuẩn đi
từ bình tế ba từ tế của quận miền chết à có hút nước cầm rắt tại trời ban khoát luôn thuộc cả phải bên này hai chân quất khăn mà không giờ lao tao tao chân tứ nâng cái hai thật không khóc khăn khát mà cầm hăng hay cái nông niêm chỉ nẹt cắn chữ bắp ba nẹt ăn hoa chữ bắp ba mà thì cách mình cua dương dương từ cầm riêm sầm lấp mình cầm riêm sầm lấp không ăn sợ mà cầm riêm sầm lấp mình trai ba quân đi mình trai sao mà thật khách khi ai nhé hay lưu tha quật bị muốn nó còn chẳng đai thì lo cầm riêng kê cầm riêng ai chẳng được nhiên nâng chẳng chưa trở rắc thom chết rưu mùi dàng mách và rồi bỏ quát ba đã chết thật cầm riêng kê cầm riêng ai bẹp đi chẳng tiền lớn nó cứ tha Snoka than nó có ba đi tìm bệnh nhé xâm rách đạo vì này đạo vì này lúc thì mùi đạo lúc ạ thì ca rong ba អតិការងចាន់ពៅនឹងដែលមានកំហុសហើយផ្អាកការងារបដិសន្ធឲ្យមកបង្ហាញខ្លួនជាប្រចាំនៅការឡាយបុគ្គលិកជារៀងរាល់ម៉ោងធ្វើការហើយជំហានបន្ទាប់បើនៅតែប្រព្រឹត្តកំហុសណាមួយទៀតគឺស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនឹងចាត់វិធានការតាមនីតិវិធីច្បាប់តែម្ដងបាទដូច្នេះទៅតាមក្បួនបាទក្បួនគេហៅថាប្រមានបែបប្រតបាលណាចា៎បើចោះជើងជាបដិសន្ធបាទប៉ុន្តែត្រូវបង្ហាញខ្លួនជារៀងរាល់ថ្ងៃរៀងរាល់ម៉ោងធ្វើការនៅឯការឡ
nơi tại propet nơi tổng vơ khoshkong na mùi tiết bẩm pia bẩm pien rư cơ mi nung bẩm hai nẹt đật tây rư cơ sa bát ta cách na sên cứ ba snoka nokobal đi ti pum pen ba nang chat vi thi naka tam ni te ti chbap ba rư ni cứ phần nung ba cha a kon cha chang chmuoy nang kam vi thi cha podamien cha robo sthani tru tu cha thnm cha cứ thngai ni cha cứ jeung kit mọ đọ ti ni cứ ដល់ទីបញ្ចប់ទៅហើយចាចឹងសម្រាប់លោកកតុងចាំមានអ្វីចាសំណពោចុងក្រោយចាប់ដាក់ផ្ញើទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនរបស់យើងបាទធានអឹមសូមផ្ដាំផ្ញើជាពិសេសដល់យុវជនមេត្តាចេះឆ្ងាយពីគ្រឿងញៀនបាទកុំសែបគ្រឿងញៀនហើយកុំបណ្ដោយខ្លួនបាទកុំដោយវាសនាអនាគតរបស់ខ្លួនធ្លាក់ទៅក្នុងលោកគ្រឿងញៀនសូមកុំសែបគប់មិត្តភក្តិបាទដែលប្រព្រឹត្តនៅអំពើល្មើសច្បាប់នានាក៏ដូចជា ការសេពគ្រឿងញៀនដែលនាំឲ្យវិនាសដល់ខ្លួនឯងដល់ក្រុមគ្រួសារនិងដល់សង្គមជាតិបាទហើយមួយទៀតគឺធានអឹមសូមសំណពរដល់បងប្អូនប្រជាពលរដ្ឋរបស់យើងបើកបរដោយប្រុងប្រយ័ត្នបាទហើយគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយជៀសវាងនៅគ្រោះថ្នាក់ដែលអាចកើតឡើងបាទដោយសារតែគ្រោះថ្នាក់ចរាចរណ៍នេះគឺថាទូទាំងប្រទេសហើយដែលប្រជាពលរដ្ឋកម្ពុជាយើងបាត់បង់អាយុជីវិតយ៉ាងហោច 5 នាក់ក្នុងមួយថ្ងៃហើយនឹងរបួសប្រមាណជា10 នាក់បាទដូច្នេះសូមឲ្យបើកបរដោយប្រុងប្រយ័ត្ននិងគោរពច្បាប់ទាំងអស់គ្នាបាទខណៈពេលនេះខ្ញុំបាទទាំង 2 នាក់សូមអរគុណសូមជម្រាបលា